ស៊ូព្រៃចំណុចទាំងអស់គ្នាថ្ងៃនេះខ្ញុំនេះគេទៅយុះបានមកចូលរបៀបlogin ស៊ីកាមេរ៉ាសុវត្ថិភាពឬហៅថា cctv តាមរយៈ Google Chrome ដែលជាទូទៅគឺពេលដែលយើង login តាម Google Chrome មកវា live វីដេអូបញ្ចេញទៀតគឺវា fail live ទាំងវា error ឥឡូវខ្ញុំចូលឲ្យទៅចំណុចបានឃើញហើយនៅយកវីដេអូនេះទៅធ្វើតាមទៅខ្ញុំធានា 100% ថានឹងដែរហើយចាស់តែមកខាត់ទៅយើងនិយាយជាមួយខ្ញុំទាំងអស់គ្នាដំបូងខ្ញុំចូល Google Chrome នេះគឺថាបាល់ចាស់ដែលខ្ញុំលេខតា copy ចាំជាប់ចឹងយើងបើកយ៉ាងមកយើងចូលទៅ more tool វា3នឹងមកចូល more tool ជា extension ចូលមកគឺអាកន្លែង extension នេះចូលវានេះមិនញ៉ាំ3នេះយើងមកចូល open from web source ចូលមក search ទៀតណា HIKVISION ចេញហើយយើងយក HIKVISION ចឹងវាដាក់វាឥឡូវវា update វាដាក់ HIKVISION master ចឹងយើង add វាមួយហើយវាចេញទាំង dialog នេះយើង add មួយទៀតមក extension ក៏ពេលយើង add successful វាប្រកាសជាចេញនៅកន្លែងនេះគឺដាក់អក្សររូប logo របស់ IE នេះចឹងយើងស្វែងមកបើយើងបិទ browser នឹងមួយយើងបើកវិញបិទអស់តាមយើងវាយលេខ IP របស់យើងចូលនេះ IP របស់ខ្ញុំយើងយកប៉ុណ្ណឹងមកវាទៅ enter នៅពេលដែលវាចូលទាំង web នេះយើងកំពុង login យើងមកមើលចាយខាងនេះវាដាក់ថា IE អញ្ចឹងយើងមកស្ដាំលើវាមកយើងយកពាក្យថា this and this and change size data អញ្ចឹងយើងយក take លើ IP របស់នេះយើងមក IP របស់កាមេរ៉ាវាអត់ស្អាតបានតែមកលើពីលើនឹងមួយឲ្យវាចេញពីថា IE field ដល់នេះចឹងមានន័យថា browser ហ្នឹងវាតំណាងឲ្យ IE ចឹងយើងមក enter ចឹងវាឡើងចេញឲ្យយើង download plugin ដូចមុនណាហើយយើងអាច view ខាងណាយើង